ឱក សុគន្ធកញ្ញា លើកទឹកចិត្តខ្លួនឯង អរគុណបញ្ហាដែលបានបង្រៀនឲ្យរត់តែរឹងមាំឡើងចង់ដឹងថាអ្នកនាងឱក សុគន្ធកញ្ញាលើកទឹកចិត្តខ្លួនឯងបែបណាខ្លះនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំរយៈពេលជាង2សប្តាហ៍មកហើយដែលតារាចម្រៀងឱក សុគន្ធកញ្ញានៅតែមិនទាន់បង្ហាញសកម្មភាពទៅសួរសុខទុក្ខនិងជួបឪពុកដោយផ្ទាល់នៅឡើយខណៈដែលលោកអោកប៊ុននីថាគាត់មិនទាមទារចង់បានលុយកាក់ឬលាភសក្ការៈណាមួយពីកូនស្រីនោះទេគឺសុំតែឲ្យកូនចេះទេសួរសុខទុក្ខចាស់សុខភាពរបស់លោកក៏ពេញចិត្តបំផុតទៅហើយក្រោយរស់នៅបែកកូនស្រីអស់រយៈពេលជាង20ឆ្នាំមកនេះប៉ុន្តែនៅពេលនេះស្រាប់តែឱក សុគន្ធកញ្ញានិយាយបែបលើកទឹកចិត្តខ្លួនឯងកុំឲ្យរាថយគ្រប់បញ្ហាដែលកំពុងនឹងកើតមាននិងតាំងចិត្តឲ្យរឹងមាំថែមទៀតផងដែរឱក សុគន្ធកញ្ញាបានបង្ហោះសារថាគ្មាននរណាម្នាក់ចង់ដើរទៅជួបបញ្ហានោះទេតែបើមានពេលខ្លះបញ្ហាទាំងនោះវាមករកយើងដោយមិនដឹងខ្លួនដូច្នេះពេលជួបបញ្ហាចូលអ្នកកុំឆេវឆាវតាំងចិត្តឲ្យល្អដោះស្រាយតាមសម្រួលធ្វើចិត្តរឹងមាំកុំទន់ជ្រាយបញ្ហាទាំងនោះនឹងរសាត់បាត់ទៅតាមពេលវេលាអរគុណបញ្ហាដែលបានបង្រៀនខ្ញុំឲ្យរត់តែរឹងមាំឡើងភ្លាមនោះអ្នកគាំទ្រក៏បានចូលទៅខមមិនលើកទឹកចិត្តកោតសរសើរអ្នកនាងឱក សុគន្ធកញ្ញាដែលអាចប្រឈមមុខបញ្ហាដែលត្រូវឪពុកចោទប្រកាន់ថាកូនភ្លេចឪក៏ដោយដល់ឡែកចំពោះរឿងរ៉ាវឱក សុគន្ធកញ្ញានិងឪពុកលោកអោកប៊ុននីនោះតារាភាពយន្តជើងចាស់អ្នកស្រី ឌី សាវ៉េត បានបញ្ជាក់ថាទោះជាឪពុកម្ដាយបែកគ្នាយូរឆ្នាំយ៉ាងណាក៏ដោយប៉ុន្តែទំនាក់ទំនងរវាងឪនិងកូនមិនអាចកាត់ផ្ដាច់បានជាដាច់ខាតអ្នកស្រី ឌី សាវ៉េត បានឲ្យយោបល់ថាដើម្បីឲ្យមានដំណោះស្រាយគួរតែឱក សុគន្ធកញ្ញានិងឪពុកនាងរកពេលវេលាជួបជុំគ្នាទើបល្អទោះជាយ៉ាងណាក្នុងជំនួបតាមទូរស័ព្ទកន្លងមកជាមួយលោកអោក ប៊ុននីនៅពេលដែលអ្នកយកព័ត៌មានយើងសួរថាក្រៅលោកលែងលះជាមួយម្ដាយសុគន្ធកញ្ញាគឺអ្នកស្រីអិនថាចឬថាឱក សុគន្ធកញ្ញារាប់រងគ្រួសារតែម្នាក់ឯងរកលុយឲ្យម្ដាយនិងចិញ្ចឹមប្អូនស្រីតើរឿងនេះលោកមានដឹងដែរឬអត់នោះលោកប៊ុននីថាក្រៅលែងលះអ្នកស្រីអិនថាចមានគ្រួសារថ្មីហើយមានកូនប្រុសមួយទៀតចំណែកលោកក៏មានប្រពន្ធថ្មីទៀតដែរហើយមានកូនស្រីម្នាក់ទៀតដែលថ្ងៃរៀបការសុគន្ធកញ្ញានោះកូនស្រីក្រោយរបស់លោកក៏បានទៅចូលរួមផងដែរលោកថារយៈពេល2ឆ្នាំ7ខែដែលលោកបានចេញទៅរស់នៅប្រទេសអូស្ត្រាលីនោះគឺលោកបានផ្ញើលុយកាក់ឲ្យប្រពន្ធកូនជារៀងរាល់ខែតែក្រោយលែងលះគ្នាឆ្នាំ2003នោះលោកមិនសូវបានជួបកូនទេព្រោះម្ដាយសុគន្ធកញ្ញាបានដាក់មនោគមមិនឲ្យកូនជួបឪថ្មីត្បិតតែពេលនេះឱក សុគន្ធកញ្ញានៅតែមិនទាន់រកពេលវេលាជួបឪពុកក្ដីប៉ុន្តែតាមកម្មវិធីមួយចំនួនកន្លងមកដែលឪពុករបស់នាងរៀបចំកម្មវិធីនោះគេក៏សម្គាល់ឃើញថាទាំងមុខនិងក្រោយពិធីនោះបញ្ចប់លោកប៊ុននីបានចាក់ចម្រៀងឱក សុគន្ធកញ្ញាសុទ្ធតែម្ដងដើម្បីកំដៅភ្ញៀវដែលបញ្ជាក់ថាលោកស្រឡាញ់កូនស្រីរបស់លោកខ្លាំងណាស់ចាតតងទៅនឹងរឿងរ៉ាវនេះគឺអ្នកនាងឱក សុគន្ធកញ្ញាមិនបានបង្ហាញអ្វីចំពោះចាស់ឪពុកនោះទេដែលភិកច្រើនអ្នកផ្សារព័ត៌មានតែងតែតតងទៅលោកអោកប៊ុននីផងដែរប៉ុន្តែរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះគឺមិនទាន់មានការបកស្រាយច្បាស់លាស់ណាមួយទេហើយនាងខ្ញុំនឹងលើកយកមកអាប់ដេតបន្ថែមបើសិនជាមានការបកស្រាយតតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅផ្លែកហើយទាន់ហេតុការណ៍សូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីសម្ដីត្រង់ណាមសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណសូមជម្រាបលា